សួស្តីបងប្អូនបងប្អូនទាំងអស់គ្នាថ្ងៃនេះមានមុខម្ហូបពិសេសបាយឆ្ងាញ់ណាមុខម្ហូបនេះណាបងប្អូនខ្ញុំលើកមកបង្ហាញរបៀបយើងធ្វើប្រហុកឆាប្រហុកចាច់ជ្រូក3ជាន់ប្រហុកសាច់ណាបងប្អូននេះប្រហុកសាច់ដែលមានគ្រឿងផ្សំវាដូចជាមានទី1ប្រហុកទី2សាច់ជ្រូក3ជាន់សាច់ជ្រូកចិញ្ច្រាំសាច់ជ្រូក3ជាន់យើងយកមកចិញ្ច្រាំឲ្យម៉ត់អញ្ចឹងបងប្អូនហើយមានកសាំងបើបងប្អូនចង់ដាក់ម្ជូរ7ទុំក៏បានដែរមានកសាំងមានត្រប់ត្រប់ញងគេហៅត្រប់ពុតញងណាជាមួយម្ទេសជាមួយខ្ទឹមខ្ញុំបកបានទៅខ្ញុំលាងទឹកស្អាតដែរខ្ញុំយកមកលីងឲ្យស្រេចឲ្យបានលីងឲ្យបងប្អូនមើលទេណាហើយមានម្ទេសក្រហមទីច្រាំនេះហើយគល់ស្លឹកគ្រៃហើយស្លឹកក្រូចមានខ្ទិះដូងបន្តិចដែរបងប្អូនយើងដាក់ដើម្បីឲ្យជួយឲ្យឈ្ងុយឆ្ងាញ់ណាចាហើយបងប្អូនតោះយើងចាប់ផ្ដើមទាំងអស់គ្នាយើងក្តៅហើយបងប្អូនយើងចាក់ប្រេងឆាចំនួនប្រហែល2ស្លាបព្រាបាយមករួចហើយយើងដាក់ខ្ទឹមចិញ្ច្រាំខ្ទឹមសយើងបំពងខ្ទឹមសឲ្យឈ្ងុយបន្តិចសិនបន្ទាប់មកទៀតយើងដាក់ខ្ទឹមសបំពងហើយបន្ទាប់មកទៀតយើងបំពងគល់ស្លឹកគ្រៃយើងឲ្យវាឈ្ងុយជាមួយនឹងខ្ទឹមសបងប្អូនខ្ទឹមសនិងគល់ស្លឹកគ្រៃយើងឈ្ងុយហើយយើងបងប្អូនយើងដាក់ម្ទេសចិញ្ច្រាំនេះណាម្ទេសក្រហមចិញ្ច្រាំយើងដាក់ដើម្បីឲ្យពណ៌វាស្រស់ស្អាតណាបងប្អូនយើងដាក់បំពងជាមួយមកយើងបំពងម្ទេសយើងក៏ឡើងក្រហមល្អហើយបងប្អូនយើងត្រឹបមកយើងអាចដាក់សាច់ជ្រូកចិញ្ច្រាំយើងចូលមកហើយប្រហុកសាច់យើងនេះក៏ដាក់ចូលជាមួយគ្នាមកយើងច្របល់ចូលគ្នាបងប្អូនសាច់ជ្រូក3ជាន់ជាមួយនឹងគ្រឿងយើងសពគ្រប់ជាមួយប្រហុកនេះយើងច្របល់ចូលគ្នាអស់ហើយបងប្អូនយើងបានយើងកូរវាត្រឡប់ចុះត្រឡប់ឡើងដើម្បីឲ្យវាឆ្អិនល្អយើងកូរត្រឡប់ចុះត្រឡប់ឡើងហើយយើងអាចដាក់ប៊ីចេងចូលបន្តិចបើបងប្អូនណាញ៉ាំប៊ីចេងណាយើងដាក់ឲ្យប៊ីចេងទៀតបន្តិចមកចុងស្លឹកព្រាបាយមកបន្ទាប់មកទៀតបងប្អូនអាចដាក់ម្ជូរប្រចាំចូលបានហ្នឹងណាយើងដាក់មកប្រចាំនេះយើងដាក់កន្លះខាំអីហ្នឹងបងប្អូនរត់ប្រហុក1ខាំសាច់ជ្រូកយើង2ខាំខ្ញុំទៅប្រាប់ចំនួនហើយបងប្អូនអាចស្មានលើខ្លួនយើងបានបងប្អូនទៅស្មានលើខ្លួនទៅគឺខ្លាំងពេកបងប្អូនបន្ថយខ្លះទៅយើងអាចចាក់ខ្ទឹមឲ្យត្រាប់ម្ទេសឲ្យយើងចូលបានហើយបងប្អូនហើយយើងចាក់ខ្ទិះដូងយើងចូលមកយើងអាចដាក់ស្ករបានបងប្អូនស្ករត្នោតក៏បានស្ករសក៏បានសម្រាប់ចិត្តចំណង់ចំណូលចិត្តរបស់បងប្អូនចូលចិត្តផ្អែមបងប្អូនដាក់ឲ្យផ្អែមទៅតាមបន្ថយតាមនឹងទៅណាយើងដាក់គ្រឿងយើងសពអស់ហើយយើងដាក់ចូលសពអស់ហើយយើងអាចទុកវាបាន5នាទីដើម្បីឲ្យវាឆ្អិនល្អឆ្អិនសាច់ជ្រូកយើងណាបងប្អូនសិនយើងអាចបែរមកហាន់ស្លឹកក្រូចសើចយើងឲ្យសរសៃឆ្មាអញ្ចឹងបងប្អូនហើយយើងត្រូវយើងឆ្អិនហើយបងប្អូនយើងអាចដាក់រយស្លឹកក្រូចដែលយើងហាន់ឆ្មាហ្នឹងឲ្យវាជួយបង្កើនក្លិនរសជាតិឆ្ងាញ់បន្ថែមទៀតណាបងប្អូនណាយ
chuột mơ không thấy ăn hai trên ai chuột mơ ta biết ta pran như môi chu ai mạch tơ mấy trên ai thèm tầm bán là bằng ổn một mà hộp mà một lít như phở krương của tích dẹp pe dương phở chập bàn nhắm bằng ổn vậy nên bà hậu ní ai cho ăn hái bằng ổn ai vô mà pizza bàn hái ai cho mùi nhằm cho mùi ba như thấy mình ruộng bằng ổn ruộng sân rành bằng ổn cho chật ruộng ấy bằng ổn cho sọ sân đáy trọc quay cái đau ai bàn cũng on ha bằng ổn á anh hái bằng ổn con chùm riệp lia bằng ổn ok